សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកវីដេអូមេរៀនទី10ទាក់ទងជាមួយនឹងការសិក្សាស្តីអំពី Microsoft Office Word 2010ហើយប្រធានបទសម្រាប់ការដែលយើងសិក្សាថ្ងៃនេះគឺលើកយកចំណុចនៃកលំអញ្ចឹងការកំណត់កលំគឺវាមានន័យយ៉ាងម៉េចហើយយើងត្រូវធ្វើដោយវិធីណាហើយលក្ខណៈនៃការដែលយើងកំណត់កលំហ្នឹងកលំហ្នឹងមានន័យថាយើងកំណត់អត្ថបទឲ្យយើងមានលក្ខណៈជាជួរឈរមកក្រុមហើយអត្ថប្រយោជន៍របស់វាគឺសម្រាប់អ្នកដែលគាត់ធ្វើជា leaflet ធ្វើជាកដាកសាយឬក៏អត្ថបទផ្សេងៗពាក់ព័ន្ធជាមួយនឹងការបោះពុំផ្សាយអញ្ចឹងកលំវាមានប្រយោជន៍សម្រាប់បងប្អូននៅក្នុងពេលដែលលោកអ្នករៀបចំអត្ថបទទាំងអស់នោះដើម្បីបោះពុំផ្សាយអញ្ចឹងជួបជាមួយខ្ញុំបន្តតាក់ទងជាមួយនឹងនីតិវិធីទៅលើកលំបាទតាក់ទងជាមួយនឹងកលំអញ្ចឹងកលំគឺអាចឲ្យយើងធ្វើបានតាមរយៈចំណុចទី1គេឲ្យយើងជ្រើសរើសអត្ថបទដែលយើងចង់ select ចំណុចទី2យក page layout tape ចំណុចទី3ជ្រើសរើសជាពាក្យកលំនៅពេលដែលយើងជ្រើសរើស page layout កលំវានឹងចេញបង្ហាញទៅលើ1កលំ2កលំ3កលំ left កលំ right កលំអញ្ចឹងអត្ថបទរបស់យើងវាមានទម្រង់ជាលក្ខណៈផ្ដេក1 2យ៉ាងទៅហើយយើងអាចជ្រើសរើសឲ្យវាចេញទៅជាលក្ខណៈបង្ហាញជាកសែតអញ្ចឹងមួយទៀតតទៅជាមួយនឹង column break យើងអាចប្របាយទៅជា column break បានតាមលក្ខណៈដូចគ្នាជាមួយនឹងចូល page layout ចុចចូល break ហើយមាន column អញ្ចឹងយើងអាចប្របាយទៅលើអត្ថបទនឹងដូចគ្នានេះជាងាយស្រួលក្នុងការទៅគេរៀបចំជាអត្ថបទកសែត teacher of the yearPTA backshell ឯណានេះអញ្ចឹងលក្ខណៈរៀបបែបនេះវាងាយស្រួលសម្រាប់បងប្អូននៅពេលដែលបងប្អូនចង់រៀបអត្ថបទបោះពុម្ពផ្សាយណាជា bulletin ជាអីចឹងទៅចូលទៅលើឧទាហរណ៍នៃអនុវត្តឧទាហរណ៍ទី2បាទ working with column អញ្ចឹងនៅក្នុងនេះយើងចង់ដាក់ជា column យើង select ទៅលើខ្លឹមសារនេះនេះ select លើខ្លឹមសាររួចចុចពាក្យ page layout យកពាក្យ column 2 column ណា2 column ចាញ់2 column នេះ control z មកវិញ select ទាំងអស់ចុចចូល column 2 column អត្ថបទរបស់យើងមុន show មកជួរនេះជាលក្ខណៈ column ហើយ column នេះបើសិនជាយើងចង់ឲ្យគៀតតិចយើងអាចអត់ចេះទៅលើពីសេតអាប់ឡៃនេះបានណាអាចទៅឲ្យវាមានកម្រិតឆ្ងាយចិត្តគ្នាបន្តិចកុំឲ្យខាត space ចា៎នេះ column ចំណុចមួយទៀតយើងអាច select ជាលក្ខណៈ break អញ្ចឹង page layout ដូចគ្នាចុចចូល select the break ហើយ break column មកលក្ខណៈដូចដើមវិញអញ្ចឹងនៅពេលដែលលោកអ្នកចង់ធ្វើអត្ថបទលោកអ្នកឲ្យទៅជាលក្ខណៈនៃអត្ថបទកសែតទស្សនាវដ្តីឬក៏ leaflet ឲ្យផ្សេងផ្សេងលោកអ្នកត្រូវរៀបចំអត្ថបទនេះទៅជាកលំអញ្ចឹងយើងអាចជ្រើសរើសបាន2កលំ3កលំ3កលំក៏បាន1 2 3ប៉ុន្តែទូទៅកលំសារនេះខ្ញុំបានរៀបអញ្ចឹងយើងរៀបយ៉ាងតែយើងដាក់2កលំគឺស្រមជំនគោលំណងក្នុងការបែងចែកជំហានក្នុងការបែងចែកកលំសារ2អញ្ចឹងត្រេនីមួយនីមួយហើយតកតងនៅមេរៀនមុននិយាយពី bulletin ហើយខ្ញុំសូមលើកដាតតង bulletin នេះណាដើម្បីដាក់ bulletin ហើយដូរពណ៌ bulletin ចូល home tape ហើយ bulletin នេះមាន bulletin នេះពណ៌អូខេសម្រាប់វីដេអូតកតងជាមួយនឹងការរៀបចំជា calendar ណារំលឹកម្ដងទៀតដើម្បីចូល calendar ចូល page layoutជ្រើសរើសកលំតាមដែលអ្នកចង់បានមួយទៀតនីតិវិធីមួយទៀតតាក់ទងជាមួយនឹងការដែលយើងជ្រើសរើសកលំយើងអាចជ្រើសរើសតែម៉ូកលំវាមានតែប៉ុណ្្នឹងយើងអាចជ្រើសរើសជាម៉ូហើយនៅក្នុងម៉ូនេះយើងអាចជ្រើសរើសចំនួនកលំដែលយើងចង់បានណាតាមទំហំតូចធំនៅក្នុងមួយផេកអត្ថបទរបស់យើង1 2មួយផេកហ្នឹងគឺយើងអាចអង្កន់វាទៅជាច្រើនកលំច្រើនជួរឈើនេះជាច្រើនតាមអ្វីដែលយើងចង់បាន
chân equal nhưng đó trong dùng nói equal column viết miền này ta column này mũi mũi nó về để dương cho dương một bài về chữ p chữ bảy chữ bốn tùm hôm này column nó cứ bị miền lạc cả nã small kia chân dương này viên này để xa phía tùm hôm pan kia là hột này trong dùng nói này hay dissection hay dissection từ lơ từ at bot nâng từ lơ at bot từ mục tiết nâng từ lơ at bot từng mũ chân bữa at bot từng mũ dương cầm nạp trầm tại full document tại bởi ta tại dissection thế là không ta phê nâng mùi thế cứ dương trấu cầm nạp cho dissection hay this point forward miền này thác chắc bi chùm nội ní rồi hô tơ chùm nội thẳng mục ưu tơ hò thà át tạ bọt bởi dưới miền đọc tùm bò dương đã nhạy thả lắm nơi nâng tùm bò tì pram chân chắc bi tùm bò tì buồn tì pram tới rồi hốt tạ đo trong cái này tầm bò thì đáp viên nhẹ chỉ cần làm được cái này với dân đạt hả disappoint phở phở và xong bóng cân chung bóng cả tạm đàn video mê riêng tạ tàu cho mùi nhà Microsoft Word xong complete cho subscribe tìm tên lời channel bọc nhóm bát tên lời channel xong chấm ra ấn để bằng hai lúc này vì biết người ta sắc xa tên lời này tên lời Microsoft Office Word cho mùi nhà Excel cả đôi chỉ SBA chỉ đảm bảo số một cân.